ងនេះមិនដឹងថាប្រហែលឆ្នាំទេមើលមិនដឹងក្តាំងហ្មងណាបងប្អូនអរគ្នា ណាជីកឡងតលងឈាមមន់ ដល់ហើយមកគុំនេះ ហើយហើយហើយចំណងទៀតក្រៅនេះអូដីផុងហ្នឹងมันល្អណាស់អានបែកញើសទៀតខ្ញុំដាក់អានេះឈ្មោះតលងឲ្យខ្លាបានទៅ បាញ់ខ្លាមួយទៀតអាពណ៌ស អានេះទូទូចហ្នឹងណាវាមើមធំតែវាកញ្ញាញ់កញ្ញាញ់ ក្បាលដាក់វិញ នេះអនថានេះយ៉ែមកនេះគុំនេះដល់លើករួច នេះបោកអូនេះចង់ម្លានអានោះស្អុយអានោះស្អុយដូចយើងក្រពេកវាវាសក់អត់ទេវាសក់ក្បាលទូ នេះនេះគ្រាន់អស់ជាង វាសក់ហេអានោះវាសក់ ចាំឲ្យចំកាត់ក្បាលវាចាំកោះក្នុងសិន ចាហ្នឹងអានេះដូចអូអាហ្នឹងធំ ធំ ថ្មអី តលង ហ្នឹងទៅគាត់ថាកលិតត្រឹមហ្នឹងគឺវាអាចផុយអញ្ចឹងពូខិតលើទៀតវាអាចរៀងជ្រៀកជ្រៀកសាច់វាអត់សូវផុយទេហើយសាច់វាល្អណាបងប្អូនអរគ្នាមើលឃើញទេល្អមែនទែនដល់ពេលដែលយើងធ្វើបង្អែមឬក៏យើង